សមត្ថកិច្ចបានបំបីសំណុំរឿងប៉ុនប៉ងឃាតកម្មលើលោកតាអាយុ75ឆ្នាំម្នាក់នៅចំណុចមុខស្ថានីយ៍ប្រេងឥន្ធនៈ LPG នៅផ្លូវជាតិលេខ1ភូមិបឹងឈូកសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញដោយឃាត់ខ្លួនខ្មាំងកំភ្លើងម្នាក់និងអ្នកបញ្ជាពីក្រោយខ្នងម្នាក់គួររំលឹកថាកាលពីថ្ងៃទី8ខែតុលាឆ្នាំ2025នៅវេលាម៉ោង 4:50 នាទីមានករណីប៉ុនប៉ងឃាតកម្មកើតឡើងនៅចំណុចមុខស្ថានីយ៍ប្រេងឥន្ធនៈ LPG ផ្លូវជាតិលេខ1ភូមិបឹងឈូកសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញបង្កដោយជនសង្ស័យ2នាក់មិនស្គាល់អត្តសញ្ញាណជិះម៉ូតូមួយគ្រឿងម៉ាកវ៉េវពណ៌ខ្មៅបានធ្វើសកម្មភាពប្រើអាវុធខ្លីមួយដើមមិនស្គាល់ម៉ាកបាញ់ទៅលើជនរងគ្រោះឈ្មោះស៊ឺហួតភេទប្រុសអាយុ75ឆ្នាំជនជាតិខ្មែរបណ្ដាលឲ្យរងរបួសធ្ងន់ខណៈពេលកំពុងជិះម៉ូតូចេញពីផ្ទះដើម្បីទៅហូបកាហ្វេក្រោយមានហេតុការណ៍ខាងលើកើតឡើងសមត្ថកិច្ចក៏បានស្រាវជ្រាវរហូតឃាត់ខ្លួនបានជនសង្ស័យពាក់ព័ន្ធចំនួន2នាក់ដោយការពីថ្ងៃទី14ខែតុលាឆ្នាំ2025វេលាម៉ោង 13:30 នាទីកម្លាំងជំនាញបានឃាត់ខ្លួនជនសង្ស័យឈ្មោះអួតសំណាងភេទប្រុសអាយុ51ឆ្នាំជនជាតិខ្មែរត្រង់ចំណុចភូមិដើមពពេលឃុំថ្មអិតស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងនាំយកមកនាយកដ្ឋានដើម្បីធ្វើការសាកសួរក្រោយពីសាកសួរជនសង្ស័យខាងលើបានឆ្លើយសារភាពថានៅថ្ងៃទី8ខែតុលាឆ្នាំ2025ខ្លួនពិតជាបានធ្វើសកម្មភាពបាញ់ទៅលើជនរងគ្រោះពិតប្រាកដមែនដោយមានការបញ្ជាពីឈ្មោះឡុងឡាគៀវភេទស្រីអាយុ53ឆ្នាំជនជាតិខ្មែរនឹងទទួលបានថ្លៃឈ្នួលបាន$2,300ក្រោយពីទទួលបានចម្លើយពីជនសង្ស័យខាងលើភ្លាមនៅថ្ងៃទី15ខែតុលាឆ្នាំ2025កម្លាំងជំនាញនាំខ្លួនឈ្មោះឡូឡាគៀវភេទស្រីអាយុ53ឆ្នាំជនជាតិខ្មែរត្រង់ចំណុចសង្កាត់ច្បារអំពៅទី1ខណ្ឌច្បារអំពៅរាជធានីភ្នំពេញយកមកធ្វើការសាកសួរតាមនីតិវិធីដកហូតបានវត្ថុតាងធ្វើសកម្មភាពអាវុធខ្លីមួយដើមម៉ាក K59 បច្ចុប្បន្នជនសង្ស័យទាំង2នាក់ខាងលើកំពុងធ្វើការសាកសួរនៅនាយកដ្ឋាននគរបាលព្រហ្មទណ្ឌ